បាទសូមគោរពសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាហ្នឹងហើយត្រឡប់មកជួបជាមួយនឹង admin សារជាថ្មីម្ដងទៀតហើយមកកាន់កៅតម្រុយឆ្នោតយល់របស់យើងប្រចាំថ្ងៃបាទអញ្ចឹងសម្រាប់ថ្ងៃថ្មីថ្ងៃទី12ណាបាទប៉ះចំថ្ងៃពុធបាទហើយណែ admin ក៏បានត្រៀមនៅលេខតម្រុយថ្មីណាដើម្បីចែកជូនដល់ពុកម៉ែបងប្អូនជាងមកយកទៅកំសាន្តលេងទាំងអស់គ្នាបាទអញ្ចឹងគេថាតម្រុយថ្ងៃចាស់របស់ admin វិញគេថាយើងចូលបាទចូលបានតែខ្ទង់អូសទេបាទចូលតិចមែនទែនបាទណែចូលច្រើនមានថាច្រើនចូលតិចមានថាតិចអីដែលចេះពលឹះបាទឬក៏ប្រខិចប្រខូចមិនទេហ្នឹងហើយដឹងពូតផោក៏ហត់បានអីមកវិញដែរបាទហ្នឹងហើយបាទអញ្ចឹងមុននេះឈានចូលទៅកាន់កៅតម្រុយថ្ងៃថ្មីរបស់យើងណាមានសូមចិត្តទាំងអស់គ្នាកុំភ្លេចបាទជួយចុច like ក៏ដូចជាជួយចុចនៅមេដៃមេជើងជូន admin ម្នាក់មួយណាហើយជាពិសេសសម្រាប់ពុកម៉ែបងប្អូនយើងដែលថ្មីមិនទាន់បានចុចនៅសញ្ញាជាវក៏ដូចជាចុចបើកនៅសញ្ញារូបកណ្ដឹងបាទកុំភ្លេចចុចបើកម្នាក់មួយទេបាទកុំភ្លេចចុចបើកម្នាក់មួយណាពុកម៉ែបងប្អូនយើងបាទដើម្បីងាយស្រួលតាមដានទស្សនារកការផ្សាយផ្ទាល់ក៏ដូចជាការឲ្យតម្រុយផ្សេងៗពី channel របស់ admin បាទអញ្ចឹងកុំឲ្យខាតពេលក៏ដូចជាពុកម៉ែបងប្អូនយើងបានរងចាំយូរណាបាទសម្រាប់ថ្ងៃថ្មី2លេខបាទណែមានឲ្យពុកម៉ែបងប្អូនយើងណា27បាទ27 63 8106បាទហើយសម្រាប់បាទលេខអូសរបស់យើងវិញណាបាទលេខអូស admin ឲ្យបាទអូស20អូស8ណាស្រឡាញ់20អូស20ស្រឡាញ់8អូស8បាទហ្នឹងហើយបាទអញ្ចឹងណែស្រាប់2លេខណាយកទៅលេងក៏កុំភ្លេចបាទលេងគុណត្រឡប់ឬក៏ឡើងមួយលេខចុះមួយលេខផងពុកម៉ែបងប្អូនយើងបាទអេមានតែនៅតែបន្តផ្ដាំអញ្ចឹងណាបាទដោយសារមើលម្សិលមិញដឹងហើយបាទឲ្យ41អីចេញ40គត់ម៉ោង6នោះយេបាទផុតមួយលេខទៀតបាទហើយសម្រាប់3លេខរបស់យើងវិញ3លេខគឺថាមានឲ្យលេងនៅលេខ276ជាមួយនឹង103ណាបាទឆ្លាញ់មួយណាលេងមួយនឹងសម្រាប់លេខធំ3លេខរបស់យើងហើយបើយកទៅលេងហើយកុំភ្លេចលេងគុណផងណាបាទអត់បានគុណប្រយ័ត្នស្ដាយពុកម៉ែបងប្អូនយើងបាទប្រយ័ត្នឆ្វេងរត់ទៅស្ដាំរត់ទៅឆ្វេងណាបាទកដាលរត់ឆ្វេងរត់ស្ដាំទៅណាអត់បានគុណគឺថាស្ដាយយកតែម្ដងសារលេខធំដឹងស្រាប់ហើយនេះបាទលេខធំរង្វាន់ធំពុកម៉ែបងប្អូនយើងណែអញ្ចឹងសម្រាប់តម្រុយរបស់adminនៅថ្ងៃថ្មីគឺadminមានជូនតែប៉ុណ្ណេះទេadminក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលបានយកលេខតម្រុយពី channel របស់adminយកទៅផ្សងសំណាងក៏សូមឲ្យបានហេងបានចូលចំទាំងអស់គ្នាតែម្ដងហើយនឹងឲ្យជាចុងក្រោយក៏សូមជូនពរពុកម៉ែបងប្អូនយើងណាបាទសូមឲ្យបាទសុខភាពល្អសំណាងល្អរកស៊ីបាទណែទទួលទីមានបានតិចជុំនឹងក្រុមគ្រួសារទាំងអស់គ្នាហើយធ្វើដំណើរទៅទីណាមកទីណីមិនថាជិតមិនថាឆ្ងាយក្តីអីទេបាទក៏សូមឲ្យជួបតែសុខហើយនឹងសុវត្ថិភាពទាំងអស់គ្នាផងដែរបាទតែអញ្ចឹងសម្រាប់តម្រុយថ្ងៃថ្មីរបស់ admin ក៏បានឈានចូលមកដល់ទីបញ្ចប់ណា admin ក៏សូមជម្រាបលាពុកម៉ែបងប្អូនយើងណាចាំជួបគ្នាជាមួយនឹង admin នៅវីដេអូថ្ងៃស្អែកថ្មីបន្តទៀតបាទ admin សូមអរគុណសូមគោរពលា